តោះបងបងកាន់លុយក្រោម1000មកចង់បានម៉ូតូថ្មីក្រដាសពន្ធអត់គឺខ្ញុំលក់តម្លៃពិតពិតម៉ូតូក្រោម1000ម៉ូតូថ្មីក្រដាសពន្ធ025 free ប៊ីជា free សាក់លេខ free ចក្រូច free សាំង free មួយសុវត្ថិភាព free កត្រក free កាងការពារម៉ាស៊ីនអីមកអែមមកឆ្ងាញ់ទៀតណាបងចាគឺបានពិតពិតបងបងវាវ1025ថ្មីបកកែក្រដាសពន្ធកម្លាំង110 cc ម៉ូតូនេះបងជិះផ្លូវឆ្ងាយជិះផ្លូវចិត្តដឹងតាអែមហ្មងហើយជិះឆ្អែតឆ្អន់ចិត្តបែងយកមកលក់វិញក៏បានលុយទៅវិញដែរមាន4ពណ៌នៅក្នុងស្តុកក្រហមខ្មៅខៀវសបងសម្លាញ់ចិត្តបងស្រឡាញ់ពណ៌មួយណាបងយកពណ៌មួយនឹងហាងឆេងល្អដូចគ្នាបងម៉ូតូនេះអែមណាស់បងតម្លៃក្រោម1000គឺខ្ញុំលក់តម្លៃពិតប្រាកដបងរំលោះក៏បានដែរបងបាន25ខេត្តក្រុងបងមួយខែ40ដុល្លារទេបងរំលោះសុទ្ធណាបងបងចាបងបងចង់ដាក់ឯកសារបងរំលោះស្នើសុំភាពបានម៉ូតូជីភ្លាមចាបងបងឯកសារខ្ញុំទៀមទាតែ2 3មុខ2 3មុខទេអ្នកខេត្តអ្នកពេញឬមួយបងបងស៊ីថ្ងៃស៊ីខែអីហ្នឹងក៏អាចបងរំលោះបានដែរស្រាប់បងបងណាដែលគាត់ចង់បងរំលោះអ្នកធ្វើការតែញាតបានធ្វើគ្រួសារនឹងកតាប្រជាប្រខែឬមួយបើកលុយតាមកងធនាគារសម្រាប់អ្នករកស៊ីតែញាតបានធ្វើគ្រួសារសិក្សាភ្លាមបានម៉ូតូជីភ្លាមដកម៉ូតូយកជីមួយខែចាំបងលុយតាមក្រោយបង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 ដែលគាត់ទិញលុយសុទ្ធខ្ញុំ free សាក់លេខពេញដាក់ឈ្មោះខ្លួនឯងបន្តផ្ទាល់ free កដោ free វិយាអីពិតពិតបងបងចង់បានអាចតំណតំណងតាមលេខទូរស័ព្ទខាងក្រោមឬមួយតាម page ហាងលលយឬមួយតាម Telegram ក៏បានដែរបងបងចាំមកយកឥឡូវនេះគឺខ្ញុំមានការ promotion បញ្ចុះតម្លៃធូរជាងនឹងទៀតបងបងចង់បានអាចមកយកបានណាបងបងចា។